សួស្តីព្រីមិតចាថ្ងៃនេះបានជើងមួនខ្ញុំធ្វើឲ្យមិត្តភក្តិញ៉ាំទេប៉ុន្តែខ្ញុំសុំថតវីដេអូមុនពួកគាត់អង្គុយចិត្តនេះឯងក៏អត់ព្រមចូលកាមេរ៉ាមួយខ្ញុំទេហ្នឹងវ៉ាឡាមកញ៉ាំជាមួយអ្នកខ្ញុំទាំងអស់គ្នាព្រីមិតចាឆ្ងាញ់ណាស់ចឹងតែយើងអត់ខាតយើងចូលទៅធ្វើម្ហូបឲ្យមិត្តភក្តិញ៉ាំហើយយើងបង្ហាញប្រិមិត្តហើយហើយយើងញ៉ាំនៅមុខប្រិមិត្តទៀតចឹងក៏មិនខាតដល់មកជើងមុននេះលេខ1ហ្មងឡើយខ្ញុំចូលចិត្តនោះអរគុណចានចាស់មីសុបមកបងប្អូនពុំមានយេតាប្រិមត្តរបស់គ្នាសុបាយទេនេះខ្ញុំកានិកាមកតាមទៀតហើយចាថ្ងៃនេះបង្ហាញមុខម្ហូបហើយបន្តគាត់ថាដាក់វីដេអូផ្សេងនេះជាញោមជើងមាត់ជាមួយតកូនជាមួយត្រាប់ស្រួយចឹងប្រិមត្តឆ្ងាញ់ណាស់មានគ្រឿងទឹកផុកទៅអីហ្នឹងទៅដឹងតែមកអែមហ្មងធ្វើជប់លៀងជាមួយមាត់ភ័ក្រចឹងណាដឹងដូចខ្ញុំប្រាប់សាមុនមុនណាចូលធ្វើវីដេអូម្ហូបហើយធ្វើបង្ហាញមុំហូបហើយបង្ហាញការញ៉ាំបដោយទៅវាអញ្ចឹងវាកុំឲ្យខាតមិនខាតអីថាឲ្យបងប្អូនមើលអញ្ចឹងឲ្យស្រក់ទឹកមាត់រៀងខ្លួនចាសុំទោសនិយាយអញ្ចឹងទៅមកភ្លក់រសជាតិជាមួយនេះខ្ញុំទាំងអស់គ្នាឆ្ងាញ់ណាស់មិត្តភក្តិនៅចិត្តនឹងគាត់បង្ហំពេកថាដាក់វីដេអូទៅគាត់និយាយគាត់ធ្វើថាសុំទោសធ្វើតាមគាត់ប្រាប់អញ្ចឹងតែមុំហូបនេះខ្ញុំដាក់ក្នុងវីដេអូមួយទៀតបងប្អូនទៅឆ្ងាញ់ណាស់ខ្ញុំសុំពួកគាត់ឲ្យចូលកាមេរ៉ាក៏អត់ព្រមចូលឆ្ងាញ់មែនទេអូនស្រោនេះយើងដាក់ចូលចឹងទៅជូរប្រៃផ្អែមហើយហល់ហល់ចឹងទៅត្រូវគ្នាណាប្រិមិត្តញ៉ាំយើងលឿនតិចប្រិមិត្តមកភាពអត់ចាំគាត់ព្រមចូលកាមេរ៉ាមួយខ្ញុំហើយគាត់ឲ្យខ្ញុំថតចឹងទៅក៏ធ្វើចឹងទៅបដាយទៅបងសនខ្ញុំមានការកោះឆ្កងសូមកាន់តែប្រអភ័យទោសប្រិមិត្តអរគុណចាំបាយបាយ